ត្នោត5ដើមសូមជម្រាបសួរអឺថ្ងៃនេះខ្ញុំអឺម្ចាស់ឱសថបុរាណខ្មែរត្នោត5ដើមសូមធ្វើការបង្ហាញអំពីឱសថរបស់ខ្ញុំសម្រាប់ការព្យាបាលបងប្អូនដែលមានបញ្ហារលាកក្រពះរ៉ាំរ៉ៃអឺរ៉ាំរ៉ៃមានន័យថាយូរឆ្នាំអឺមិនថាកម្រិតស្រាលមិនថាកម្រិតធ្ងន់គឺថ្នាំរបស់ខ្ញុំហ្នឹងគឺអាចជួយព្យាបាលបងប្អូនបានឲ្យជាសះស្បើយ100%ហើយត្នោត5ដើមយើងខ្ញុំរៀបចំសម្រាប់សម្រួលដល់បងប្អូនដែលមានរវល់ក្នុងការងារគឺបងប្អូនអាចប្រើជាថ្នាំកំប៉ុងក្របបែបហ្នឹងបានបាទជាថ្នាំកំប៉ុងក្របបែបហ្នឹងបានអឺមានភាពងាយស្រួលសម្រាប់អ្នករវល់ឬក៏បងប្អូនអាចប្រើជាថ្នាំដបទឹកបែបហ្នឹងក៏បានដែរបងប្អូនណាបាទជាថ្នាំដបទឹកបែបហ្នឹងហើយមួយទីមួយទៀតប្រសិនបើបងប្អូនមានពេលបាទបងប្អូនមានពេលនៅផ្ទះបងប្អូនអាចប្រើជាថ្នាំស្ងោក៏បានដែរខ្ញុំដាក់កេះកេះហ្នឹងគឺស្ងោហើយក្នុងមួយមួយមួយកេះវាហ្នឹងគឺមាន5កញ្ចប់ហើយមួយកញ្ចប់វាហ្នឹងគឺយើងស្ងោបាន4ថ្ងៃអញ្ចឹងណាមួយកញ្ចប់វាយើងស្ងោបាន4ថ្ងៃអញ្ចឹងសម្រាប់បងប្អូនដែលចង់សាកអាចយកអាថ្នាំស្ងោហ្នឹងក៏បានតម្លៃវាធូរថ្លៃអានេះក្នុងក្នុងមួយប្រអប់វានេះតម្លៃ60000រៀលបងប្អូនណាមកប្រអប់វានេះ60000រៀលហើយអាដបទឹកនេះតម្លៃ70000រៀលហើយអាថ្នាំកំប៉ុងគ្រាប់នេះតម្លៃរបស់វា100,000រៀលអញ្ចឹងប៉ះសិនបើបងប្អូនដែលមានបញ្ហារលាកកាពះអឺរ៉ាំរ៉ៃយូរឆ្នាំយូរខែកម្រិតស្រាលកម្រិតធ្ងន់បងប្អូនចង់ព្យាបាលឲ្យជាសះស្បើយ100%គឺត្នោត5ដើមយើងខ្ញុំអាចជួយព្យាបាលបងប្អូនបានហើយអឺខ្ញុំមានបទពិសោធន៍ក្នុងការព្យាបាលពាក់ព័ន្ធនឹងជំងឺរបស់បងប្អូនមួយចំនួនធំកន្លងមកគឺរយៈពេល26ឆ្នាំហើយមកដល់ឆ្នាំហ្នឹងអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនអាចជឿជាក់បានថាឱសថរបស់យើងពិតជាមានគុណភាពប្រសិទ្ធភាពចំពោះជំងឺរបស់បងប្អូនហើយសំខាន់ឲ្យតែបងប្អូនញ៉ាំទៀងទាត់ហើយតមតាមការណែនាំរបស់ខ្ញុំនៅក្នុងហ្នឹងទៅបងប្អូននឹងជាសះស្បើយពីជំងឺបាទសូមអរគុណ។